ជំរាបសួរបងប្អូនទាំងអស់គ្នាដែលមានតម្រូវការជាប្រភេទឡាន Kia Morning, Kia Ray ឬក៏ Carnival Starex បងប្អូនអាចជួយមកមើលបាននៅខាងឃ្លាំងក្រេ2ឡានគឺមាននៅក្នុងស្តុកផ្ទាល់ងាយស្រួលដល់បងប្អូនទាំងអស់គ្នារើសហើយឡានគឺសុទ្ធតែស្អាតស្អាតធានាគុណភាពជូនបងប្អូនទាំងអស់គ្នាគឺនាំចូលផ្ទាល់មកពីប្រទេសកូរ៉េហើយជាពិសេសបងប្អូនទិញឡាននៅខាងឃ្លាំងក្រេ2គឺមានការធានាជូនបងប្អូនទាំងអស់គ្នាទាំងម៉ាស៊ីនទាំងប្រអប់លេខហើយមួយវិញទៀតកាន់តែពិសេសបងប្អូនដែលចង់រំលោះគឺបងប្អូនអាចរំលោះបានជាមួយនឹងឃ្លាំងក្រេ2បងប្អូនគ្រាន់តែចូលរួម30%នៃតម្លៃរថយន្តបងប្អូនដឹងតែបានរថយន្តភ្លាមៗត្រឹមតែរយៈពេល1ថ្ងៃមិនសិក្សាមិនឆែក CBC របស់បងប្អូនទាំងអស់គ្នាទេអញ្ចឹងបងប្អូនឆាប់បានឡានយកទៅប្រើប្រាស់បងប្អូនមិនបាច់ពិបាករកឯកសារអ្វីញ៉ៃៗច្រើនដឹងតែរយៈពេល1ថ្ងៃបងប្អូននឹងតែបានឡានយកទៅប្រើប្រាស់តែម្ដងហើយសម្រាប់គុណភាពឡានទាំងអស់នេះគឺថាធានាជូនបងប្អូនទាំងអស់គ្នា Kia Morning, Kia Ray គឺថាពេញនិយមខ្លាំងមែនទែនហើយជាពិសេសបងប្អូនទិញនៅខាងឃ្លាំងក្រេ2សុទ្ធតែមានការជួយមើលថែឬក៏បងប្អូនអត់សូវចេះមើលឡានអីសុទ្ធតែមើលឡានជូនបងប្អូនទាំងអស់គ្នាបងប្អូនត្រូវការជំនួយភាសាពីបញ្ហាឡានអីផ្សេងៗគឺប្រាប់បងប្អូនទាំងអស់គ្នាទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាទិញឡាននៅខាងឃ្លាំងក្រេ2គឺអត់ពិបាកទេចង់លក់ដូរចង់វាយចូលឬក៏យកចូលវិញអីពេលណាក៏បានដែរហើយជាពិសេសបងប្អូនដែលរំលោះគឺគាត់ចង់បង់ផ្ដាច់ពេលណាក៏បានដែរអត់មានកំណត់ពេលវេលាបងប្អូនទាំងអស់គ្នាទេអញ្ចឹងងាយស្រួលមែនតើអញ្ចឹងចំណេញច្រើនដែលបងប្អូនទាំងអស់គ្នាដែលអត់ទាន់មានលុយគ្រប់គ្រាន់បងប្អូនចង់បានឡានយកទៅប្រើប្រាស់បងប្អូនអាចយកសេវាកម្មរំលោះផ្ទាល់ជាមួយនឹងឃ្លាំងបានហើយសម្រាប់ឡាន Kia Morning ក៏ដូចជា Kia Ray នេះគឺបងប្អូនយកជិះទៅជាលក្ខណៈគ្រួសារគឺងាយស្រួលមែនតើហើយមានសុវត្ថិភាពទៀតជិះយប់ព្រលប់មិនថាយប់មិនថាថ្ងៃទេមានបញ្ហាអីក៏ដោយគឺថាបងប្អូនជិះឡានគឺមានសុវត្ថិភាពមែនតើអញ្ចឹងឡានទូទូចនេះគឺថាងាយស្រួលមែនតើទៅណាទៅណីចុះខែឬក៏ថាជិះយប់ព្រលប់ផ្លូវស្ទះអីគឺងាយស្រួលខ្លាំងអញ្ចឹងមិនពេញនិយមខ្លាំងមែនតើឥឡូវនេះអញ្ចឹងបងប្អូនអាចមករកបាននៅខាងឃ្លាំងការ៉េ2មាន2សាខាសាខាទី1នៅជិតផ្សារមីថោនសាខាទី2ទល់មុខសាលារៀនណប់ព្រិចនៅលើផ្លូវ2004ដូចគ្នាអរគុណបងប្អូនទាំងអស់គ្នា។